ក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់តែងតែជួបបញ្ហាពេលខ្លះក៏សប្បាយពេលខ្លះក៏កើតទុក្ខពេលខ្លះក៏ហត់ដួលប៉ុន្តែអ្វីនឹងប្រសើរឡើងហើយយើងនឹងក្រោកឈរពេញទៅដោយស្នាមញញឹមបានជួបរឿងមិនសមបំណងឬមួយក៏ជួបនឹងមនុស្សក្បត់ជំនឹងថាអ្នកពិតជាចង់វិញហើយខ្ញុំក៏យល់ទីអារម្មណ៍ជាច្រើនក៏ប៉ុន្តែខ្ញុំរួចត្រូវតែក្រោកឈរកុំឲ្យទុកគ្រប់សង្កត់ជីវិតតែជួបបញ្ហាការពិតខ្លះមិនមែនការប្រាថ្នាតែកុំឈប់ត្រឹមប៉ុណ្្នឹងណាដំណើរជីវិតនឹងសល់វិញឆ្ងាយរួននៅជាមួយកាពិតតែប្រកបទួលធ្វើបារាជ័យបដូនហើយអ្នកត្រូវតែក្រោកឈរជុំមានអ្នកមានកម្លាំងក្រោកឈរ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 ការជឿចាំនៅក្នុងពេលនេះធ្វើឲ្យយើងបានស្គាល់ជីវិតអ្នកត្រូវត្រៀមខ្លួនទុកជាមុនថាអាចនឹងជួបរឿងមិនធ្លាប់កើតបន្តថាមិនអោយខំម្ដងទៀតទោះយ៉ាងណាក៏ខ្មឹងនឹងរឿងអាចនឹងបើបេះដូងអោយទូហើយទៅរស់នៅជាមនុស្សល្អជាងជីវិតតែជួបបញ្ហាការពិតខ្លះមិនមែនការប្រាថ្នាតែកុំឈប់ត្រឹមប៉ុណ្្នឹងណាដំណើរជីវិតនៅសល់វិញឆ្ងាយសុំសំឡេងហោមួយមកបដូលហើយអ្នកត្រូវតែក្រោកឈរក្លាហានឈានជើងដល់ជាថ្មីទៅរួននៅជាមួយក៏ពិតទៅប្រកបទទួលស្គាល់បានជ័យបដូលហើយអ្នកត្រូវតែក្រោកឈរជុំមានអ្នកមានកម្លាំងក្រោកឈរ